សន្ទូនកំពិធីបច្ចុប្បន្នភាពសេដ្ឋកិច្ចទីនេកៀរុស្ស៊ីចំនួន5និងបកគុលមានទាស់សម្បត្តិស្ដុកស្ដំកបាយលោកពូទីន3រុខទទួលរងការដាក់ទណ្ឌកម្មពីអង់គ្លេសវិបត្តិអ៊ុយក្រែនបង្កឲ្យតម្លៃប្រេងសកលកើនឡើងជាង100ដុល្លារក្នុង1បារ៉ែលរុស្ស៊ីអាចនឹងបាត់ឈ្មោះជាមហាអំណាចសេដ្ឋកិច្ចនិងទូដំណែងឲ្យចិននិងអាមេរិក ទុនិកៀសម្រាប់ការទូតតអន្តរជាតិប្រកាសដាក់ដំណើរការមុននីតិសញ្ញាបានបៃតតនៅក្នុងតំបន់អាស៊ីជំហររបស់លូសេឡែនស្គីអាចបង្ខំទាំងអាមេរិកនិងអឺរ៉ុបឲ្យផ្លាស់ប្តូរគោលនយោបាយសេដ្ឋកិច្ចនិងប្រឆាំងរុស្ស៊ីទុនិកៀរុស្ស៊ីចំនួន5និងបកគុលមានទាត់សម្បត្តិស្តុកស្ដំក្បាលលោកពូទីន៣រូបទទួលរងការដាក់តន្តកម្មពីអង់គ្លេស ប្រ <screws> ទ <in the world> េសអង់គ្លេសបានប្រកាសដាក់ទណ្ឌកម្មលើធនធានគាររុស្ស៊ីចំន <temp> ួន5និងបកគោលដែលមានទាស់សម្បត្តិស្ដុកស្ដំចំនួន2រួមទាំងលោក Gennady Timchenko បន្ទាប់ពីលោកប្រធានាធិបតី Vladimir Putin បញ្ជាឲ្យដាក់ពង្រាយกองទ័ពទៅកាន់តំបន់ប្លែកខ្លួន Donbas ភាគខាងកើតអ៊ុយក្រែនដែលខ្លួនប្រកាសទទួលបានស្គាល់អាក្រៀកការពីពេលថ្មីៗកន្លងទៅនេះលោកនាយករដ្ឋមន្ត្រី Boris Johnson និយាយថាធនធានគារដែលរងទណ្ឌកម្មរួមមានធនធានរុស្ស៊ីា IS Bank, General Bank, Promises Bank និង Lexi Bank ការវិប្រហារធនធានគាររុស្ស៊ីទាំងនេះអាចធ្វើឲ្យមានផលប៉ះពាល់ធនធានសេដ្ឋកិច្ចនិងរដ្ឋាភិបាលរុស្ស៊ីយ៉ាងមានប្រសិទ្ធភាពជាឧទាហរណ៍ឃើញពី Promises Bank គ្រប់គ្រង70%នៃកិច្ចសន្យារដ្ឋរបស់ក្រសួងការបរទេសរុស្ស៊ីចំពោះបកគោលដែលតតួរងតនកម្មមានតំណែងតំណងជិតស្និទ្ធនឹងលោកពូទីនលោកនាយ័យថា ទ្រពសម្បត្តិណាមួយដែលពួកគេកាន់កាប់នៅក្នុងចក្រភពអង់គ្លេសនឹងត្រូវបាត់បង្កោហើយបកលតែពាក់ពាន់នឹងត្រូវហាមឃាត់មិនអោយធ្វើដំណើរទៅទីនោះលោកជ ான் សនប្រាក់សិភាជាន់ទីបអង់គ្លេសទៀតថាឥឡូវនេះយើងរៀបខ្លួនយើងសម្រាប់ដំណាក់កាលបន្ទាប់ដែលអាចធ្វើទៅបានចំពោះផានការរបស់លោកពូទីនលោកកម្ពុជាបង្កើតឡេះសម្រាប់ការវិលក្រោយប្រកាសទទួលអេក្រេតសាធារណរដ្ឋដូនេតស្កនិងលូហានស្កនៃតំបន់ទូបាស លោកពូទីបានជាឲកងទ័ពចូលទៅក្នុងតំបន់ដែលគ្រប់គ្រងដោយក្រុមបំផែកខ្លួននេះហើយឈានទៅដល់ការវាប្រហារជាមួយនឹងសកម្មភាពថ្មីចក្រភពអង់គ្លេសកម្រាមកាត់ផ្តាច់ការចូលប្រើប្រាស់ប្រាក់ដុល្លារអាមេរិកនិងប្រាក់ផោនរបស់អង់គ្លេសរបស់ក្រុមហ៊ុនរុស្ស៊ីដែលរារាំងពួកគេពីការបង្ការដើមទុននៅទីខាងឡុងលុយរាប់រយពាន់លានដុល្លារ ពលរុស្ស៊ីចូលទីក្រុងឡុងនិងទឹកដីក្រៅប្រទេសរបស់ចក្រភពអង់គ្លេសចាប់តាំងពីការដួលរលំនៃសហភាពសូវៀតក្នុងឆ្នាំ1991ហើយក្រុងឡុងក៏ក្លាយជាទីក្រុងនៃជំរឿសម្រាប់មហាស្ថេររុស្ស៊ីនិងអតីតសាធារណរដ្ឋសូវៀតផ្សេងទៀតការប្រកាសរបស់លោកចនស៊ុនក៏ធ្វើឡើងស្របពេលដែរប្រធានាធិបតីអាមេរិកលោកចូបៃដិនចောက်ហត្ថលេខាលើប័ណ្ណបញ្ជាប្រតិបត្តិដែលហាមឃាត់ការវិនិយោគការធ្វើពាណិជ្ជកម្មនិងរៃវែងវត្ថុថ្មី តំណជនជាតិអាមេរិកនៅក្នុងតំបន់ប umbai ខ្លួនអ៊ុក្រែន។វិបត្តិអ៊ុក្រែនបង្កឲ្យតម្លៃប្រេងសកលកើនឡើងជាង100ដុល្លារក្នុងមួយបារ៉ែល។ក្រសួងកិច្ចការងារធម្មពលរបស់ប្រទេសថៃនៅប៉ុន្មានថ្ងៃមុនបានបញ្ខំពីគណៈបរមយ៉ាងខ្លាំងចំពោះការឡើងនៃតម្លៃប្រេងនៅក្នុងទីផ្សារសកលដែលមានរហូតដល់ទៅជាង100ដុល្លារក្នុងមួយបារ៉ែលទៅហើយក្រោយព្រឹត្តិការណ៍លុកលុយអ៊ុក្រែនដោយប្រទេសរុស្ស៊ី។ ក្រសួងការង uh ារធម៌ពលរបស់ប្រទេសថៃបានចេញសេចក្តីថ្លែងការណ៍នឹងរបាល់ការមួយចំនួនអំពីទំហំនៃព្រេងនឹងធម៌ពលផ្សេងទៀតដែលមាននៅក្នុងស្តុករបស់ខ្លួននៅពេលបច្ចុប្បន្នជាមួយនឹងកត្តាកម្រៀមកម្ហៃមួយចំនួនទៀតប្រសិនបើហេតុការណ៍វាប្រហារគ្នារវាងមហាយៈផលិតធម៌ពលគេទាំងពីរនេះនឹងបន្តទៀតនោះមកដល់ពេលនេះ Brent Crude Oil បានកាលឡើងទៅតាល់102.48ដុល្លារក្នុងមួយបារ៉ែលទៅហើយ ហើយយើងទៅតាមការចេញផ្សាយដោយបាំងកក់ប៉ុនៅពេលប្រមាណថ្ងៃមុនគឺជាតម្លៃដែលឆ្លៃបំផុតមិនធ្លាប់មានឡើយគឺចាប់តាំងតែពីពិបត្តិការនៃការវាប្រហារដល់រុស្ស៊ីទៅលើអ៊ុយក្រែនដើម្បីការកាត់តំបន់គ្រីមៀយ៉ាងណាក៏ដោយបើទោះបីជាថៃមិនសើចជួបបញ្ហាខ្លាំងនៅពេលនេះក៏ដោយប៉ុន្តែប្រេងនឹងយ៉ារបស់ខ្លួនភាគច្រើនគឺបាននាំចូលពីបណ្ដាប្រទេសនៅតំបន់មជ្ឈមបូព៌ាប្រមាណជា55%ហើយមានតែ3%ប៉ុណ្ណោះដែលនាំចូលពីប្រទេសរុស្ស៊ី បតែអ្នកជំនាញមើលឃើញថាតម្លៃការលាងនៅធម្មពលនឹងមានសន្ទុះជាងនេះនៅក្នុងទីផ្សារសកលជាមិនខានលោកឆៃរិតស៊ីម៉ារូចប្រធានផ្នែកការងារលក់ប្រេងក្នុងស្រុករបស់ក្រុមហ៊ុនស៊ូស្កូបានអះអាងថាមកដល់ពេលនេះទាំងក្រុមហ៊ុនលក់ប្រេងតូតូចនិងមួយចំនួនទៀតលាយកំពុងចាប់ផ្តើមបង្កើនតម្លៃលក់រាយរបស់ខ្លួនទៅហើយខណៈដែលក្រុមហ៊ុនធំៗក្នុងស្រុកដូចជា PTT និង Bangchak Corporation ក៏បានបង្កើនតម្លៃប្រេងផងដែរ សម្ពាធតែបន្តមាននៅលើตำ ্লাই ប្រេងក្នុងធម្មពលធ្វើឲ្យមានការពើបារំងការតែក្លាំងចំពោះការកើនឡើងនៃអត្រាអតិផរណានិងកត្តាជាអតិពលជាវិជំនាញចំពោះការធ្វើពាណិជ្ជកម្មអន្តរជាតិជាពិសេសទៅដល់វិស័យទេសចរផងដែរមិនទាន់តែប៉ុណ្ណោះវានឹងធ្វើឲ្យตำ ্লাই នៃការដឹកជញ្ជូនទំនិញនៅក្នុងសង្វាក់ផលិតកម្មទីផ្សារសកលមានដំណ ্লাই ខ្ពស់ក្នុងពេលជាមួយគ្នានេះរុស្ស៊ីអាចនឹងបាត់ឈ្មោះជាមហាអំណាចសេដ្ឋកិច្ច នឹងទုတ်ដំណែងឲ្យចិននឹងអាមេរិករុស្ស៊ីបាននឹងកំពុងទទួលតួនាទីនគកម្មសេដ្ឋកិច្ចជាបន្តបន្ទាប់ពីសំណាក់បੰដាប្រទេសនៅក្នុងតំបន់អឺរ៉ុបនិងអាមេរិកបន្ទាប់ពីសកម្មភាពវាប្រហារទាំងកម្ราวរបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែនខណៈដែលអឺរ៉ុបទៅតបានសម្រាប់จัดនៅប្រកថ្ងៃច័ន្ទនេះក្នុងការបិទដែលនការទាំងអស់របស់ខ្លួនมันឲ្យយន្តហោះទាំងຫຼາຍរបស់រុស្ស៊ីធ្វើដំណែងឆ្លងកាត់បាននោះឡើយ រុស្ស៊ីបានចម្លើយតបនឹងលុយអស់ជាច្រើនមកហើយរួមទាំងសពាវុតផងដែរខណៈដែលក្រុមហ៊ុនរុស្ស៊ីជាច្រើនកំពុងទទួលរងនឹងការខាត់បងប្រាក់ចំណូលរាប់រយលានដុល្លារត្រឹមរយៈពេល4ថ្ងៃចុងក្រោយនេះប៉ុណ្ណោះប៉ុន្តែបើគេក្រឡេកទៅមើលអាមេរិកនឹងចិនវិញដែលជាមហាអំណាចសេដ្ឋកិច្ចដូចគ្នានោះហាក់នៅមិនទាន់មានអវ័យដែលត្រូវបាត់បង់នៅឡើយទេ មហាអំណាចសេដ្ឋកិច្ចចិននៅតែបន្តអាជីវកម្មពាណិជ្ជកម្មរបស់ខ្លួនជាធម្មតារួមទាំងទីផ្សារអឺរ៉ុបអាហ្វ្រិកនិងអាស៊ីខេណាដាអាមេរិកនៅតែមិនទាន់បានបាត់បង់អាយុជីវិតយោធារបស់ខ្លួនឬចំណាយសព្វាវុធណាមួយរបស់ខ្លួននៅឡើយហើយជាស្ដេចដែរមានតែការលូអាវុធបានមួយចំនួនធំនេះពេកកន្លងមកប៉ុណ្ណោះអ្នកជំនាញសេដ្ឋកិច្ចអន្តរជាតិមួយចំនួនបានមើលឃើញថាប្រសិនបាក់ការវិប្រហារទៅលើប្រទេសអ៊ុយក្រែននៅតែបន្តបែបនេះ ដំណែងរបស់ប្រទេសរុស្ស៊ីតំណងជានឹងធ្លាក់ចេញពីបញ្ជីមហាអំណាចសេដ្ឋកិច្ចដែលຕົកតែចិននិងអាមេរិកប៉ុណ្ណោះដែលនឹងឈានទៅឈរនៅកំពូលតារាងជាមិនខានចេះដ ਾਇ នៅត្រឹមព្រឹកថ្ងៃច័ន្ទលុយរុបលរបស់រុស្ស៊ីបានដំក្បាតចុះទៅដល់40%ធៀបទៅនឹងលុយដុល្លាររបស់អាមេរិកការធ្លាក់ចុះតតកំពុងនេះបានកើតឡើងនៅក្រៅពេលបន្តិចប៉ុណ្ណោះដែលស្ថានភាពម្ដងហើយម្ដងទៀតពីអឺរ៉ុបក្នុងចុងក្រោយនេះ ពីការហាមប្រាមធនាគារទាំងឡាយរបស់រុស្ស៊ីក្នុងការចូលទៅដំណើរការប្រាក់ប្រាក់ជាមួយនឹងប្រព័ន្ធទូទាត់ប្រាក់ជាប្រព័ន្ធជាមួយនឹងធនាគារអន្តរជាតិ Swift នោះផងដែរក្នុងរូបភាពបែបនេះមានន័យថាប្រាក់ដំកល់របស់ធនាគាររុស្ស៊ីទាំងឡាយដែលមាននៅក្រៅប្រទេសទាំងត្រូវបង្ក GPC នឹងមានការកំណត់យ៉ាងតឹងរ៉ឹងចំពោះប្រតនបំរើរបស់រដ្ឋាភិបាលរុស្ស៊ីដែលមាននៅក្រៅប្រទេសដូចគ្នាដែរទាំងដែលយើងបានដឹងហើយថារុស្ស៊ីគឺពឹងផ្អែកទាំងស្រុងទៅលើការនាំចិញ្ចឹមព្រៃនិងយ៉ះហៅការទូតសំខាន់បំផុតរបស់ខ្លួនគឺប្រព័ន្ធទូតរបស់ធនាគារ Swift នេះឯងធនាគារសម្រាប់ការទូតអន្តរជាតិប្រកាសដាក់ដំណើរការមុននីតិសញ្ញាបានបែតតនៅក្នុងតំបន់អាស៊ី ធនធានគីសម្រាប់ការទូតអន្តរជាតិ Bank for International Settlement BIS បានដアルパប្រណមូនិធីបាក់ជំហរសម្រាប់ការវិញនិយោរបរធនធានគីកណ្ដាលដែលលើសសញ្ញាប័ណ្ណបៃតងនៅក្នុងតំបន់អាស៊ីដែលមានចំណាត់ថ្នាក់អន្តរជាតិខ្ពស់ហើយជើងផ្សាយដល់រដ្ឋាភិបាលស្ថាប័នហិរញ្ញវត្ថុអន្តរជាតិក្នុងក្រុមហ៊ុនសាសជីវកម្មរបស់បណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីឆ្លើយតបទៅនឹងការកើនឡើងនៃដំណើរការ សម្រាប់ការវិទ្យុដែលកាត់គូដល់កិច្ចការពារបរិស្ថាននិងការចូលរួមទប់ស្កាត់បំរែបំរួលអាកាសធាតុយោងតាមសេចក្តីប្រកាសព័ត៌មានរបវន្តនីគិតិចក្រកម្ពុជានៅចំសប្តាហ៍កន្លងទៅថ្មីថ្មីនេះបានឲ្យដឹងថាគណៈផ្ទុយប្របនេះនឹងជួយដល់ធនធានគីកណ្ដាលក្នុងការអនុវត្តកលការបរិស្ថានប្រកបតជ័យធិបទៅក្នុងការគ្រប់គ្រងទុនសម្បំរង ធនធានគាជាតិនៅកម្ពុជាមានលេខដីសម្បទានដែលបានក្លាយជាសមាជិកនៃគណៈកម្មាធិការប្រឹក្សាយោបល់ដែលបានផ្ដល់ការគ្រប់គ្រងនិងផ្ដល់គំនិតព្រួយបដាមនេះហើយធនធានគាជាតិនៅកម្ពុជាក៏ជាអ្នកវិនិយោគដំឡើងលើសញ្ញាប័ណ្ណបេតតនៅក្នុងតំបន់អាស៊ីសម្រាប់ផ្ដល់ហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាពនិងនវានុវត្តភាពនេះផងដែរ គណៈដែលបំរើបំរួលឱកាសសាស្ត្រាត្រូវបានមើលឃើញថាជាប្រភពចម្បងមួយដែលធ្វើឲ្យកํานានសេដ្ឋកិច្ចមានភាពមិនច្បាស់លាស់និងអាចផ្ដល់ផលប៉ះពាល់ជាអវិជ្ជមានទៅលើកត្តាសង្គមនិងបរិស្ថានការផ្ដោតហេរានប៉ាទៀនបៃតងនៅក្នុងតំបន់អាស៊ីអាចផ្ដល់នៅជំរឿដែលមានគុណប្រយោជន៍ជាច្រើនសម្រាប់វិនិយោគិនដើម្បីជួយការពៀវភពផែនដីការវិនិយោគលើសញ្ញាបានបៃតងមិនតាំងតែផ្ដល់ប្រាក់ចំណេញតបណ្ណទេ ប៉ុន្តែថែមទាំងផ្ដាល់ផលវិជំនាមសម្រាប់បរិធានផងដែរដោយសារតែសញ្ញាបាននេះត្រូវបានបង្កើតឡើងដើម្បីផ្ដល់ហេរឯងប្រទៀនដល់គម្រោងបៃតងឬធុរកិច្ចដែលផ្ដល់ផលវិជំនាមដល់បរិធានក្នុងនំបានអាស៊ីប៉ាស៊ីហ្វិកហើយជាលទ្ធផលធ្វើឲ្យនវានុវត្តបៃតងកាលឡើងនិងលើកកម្ពស់ការអភិវឌ្ឍប្រកបតែចិត្តិភាពដែលសង្កេតឃើញពីកម្រិតទីបនៃហានិភ័យហេរឯងវត្ថុ និងអត្ថប្រយោជន៍នៃការវិនិយោគលើសញ្ញាបានបៃតងក៏ដូចជាការការពារផលផែនដីអៃអដាមជាចន្ទោទេសាភិបាលធនធានគីជាតិនៅកម្ពុជាបានផ្ដល់យោបល់លើការដាក់ចេញនៅគណៈប្រតិបត្តិសញ្ញាបានបៃតងរបស់ធនធានគី BIS សម្រាប់ធនធានគីកណ្ដាលក្នុងនាមជាធនធានគីកណ្ដាលមានទូននយោបាយចូលរួមកាត់បន្ថយហានិភ័យរាយវត្ថុដែលបណ្ដាលមកពិផលប៉ះពាល់ដល់ការផ្លែព្រូអាកាសសធិរមកលើសេដ្ឋកិច្ចស្ថានភាពសង្គមនិងបរិស្ថាន ស្ថាប័នធនធានគាក៏ដូចជាបុគ្គលិកម្នាក់ៗអាចតាទួលនីតិយាសំខាន់ក្នុងការរួមចំណែកដល់កម្មណាមប្រកបតੈសមត្ថភាពន경제តាមរយៈការកាត់បន្ថយលម្អនៅការប្រែប្រួលអាការសេដ្ឋីយ៉ាងឆាប់រហ័សនិងហានិភ័យនៃបម្រែបំប្រួលនេះ។ជំហររបស់លោក Zelensky អាចបង្ខំទាំងអាមេរិកនិងអឺរ៉ុបឲ្យផ្លាស់ប្តូរគោលនយោបាយសេដ្ឋកិច្ចនិងប្រឆាំងរុស្ស៊ី។ក្នុងស្ថានភាពដ៏តានតឹងនៅគ្រោះថ្នាក់បំផុត បតិនិធិបដ័យអ៊ុក្រែនលោក Volodymyr Zelensky បានប្រកាសបដិសេធទៅកាន់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដែលស្នើសុំឲ្យរកួតក្នុងការកិច្ចខលនាំបិស័យរកល ਾਇ សវត្ថិភាពហើយបានប្រោចប្រាសក្លៀដូចមានអតីតន័យជាប្រវត្តិសាស្ត្រមួយថាសងក្រៀនកំពុងកាត់ឡើងអ្វីដែលខ្ញុំត្រូវការគឺអាវុធមិនមែនជាការធ្វើដំណើរកិច្ចចិញ្ញនោះទេរយៈពេល5ថ្ងៃនៃការវិប្រហារដាររុស៊ីមកលើអ៊ុក្រែនពិតជាបានទទួលរងការខូចខាតធ្ងន់ធ្ងរនិងបាត់បង់ជីវិតប្រជាពលរដ្ឋអ៊ុក្រែនជាច្រើនអ្នកពិតមែន ពន្តែភក្តីភាពនៃការបដិងាចិត្តរបស់លោកប្រធានាធិបតីវ័យលើបតែ44ឆ្នាំនោះនេះបានយកឈ្នះក្តីស្មោះស្ម័គ្ររបស់ពលរដ្ឋខ្លួនព្រមទាំងកំពុងធួរអនុយោបាយដែលអឺរ៉ុបធ្លាប់តែងតែប្រព្រឹត្តដើម្បីប្រជាជនរុស្ស៊ីអរិយ្យៈពេល30ឆ្នាំមកហើយនោះមានការប្រែប្រួលខ្លាំងមិនគួរឲ្យជឿផងដែរ ដើម្បីទទួលឲ្យក្រែននោះនេះມັນព្រមតើធ្វើឲ្យអាមេរិកអាមាស់នៅចំពោះមុខមហាជនទាំងឡាយលើសកលលោកនោះទេហើយក៏បានបង្ខំឲ្យអាមេរិកនិងអឺរ៉ុបចាប់ផ្ដើមឈានមួយចំហ៊ានបន្ថែមទៀតគាន់តែឆ្ងាយនិងកាន់តែលឿនជាងមុនចំពោះការឆ្លើយតបទៅនឹងសកម្មភាពរបស់រុស្ស៊ីជំហររបស់លោក Zelensky បានធ្វើឲ្យโลกខាងលើចាប់ផ្ដើមបង្កានការដាក់សម្ពាធមិនត្រឹមតែសេដ្ឋកិច្ចនោះទេសំបីតើគោលនយោបាយរបស់ខ្លួនផងដែរពីព្រោះថាជាក់ស្ដែងឲ្យក្រែន នៅមិនទាន់មានឈ្មោះជាផ្លូវការជាសមាជិករបស់អង្គការ NATO នៅឡើយតែបាយជាកំពុងតតួអត្ថប្រយោជន៍ជាច្រើនដោយទៅនឹងអ្វីដែលបណ្ដាប្រទេសផ្សេងទៀតនៅក្នុងប្លុកអាចទទួលបានដោយគ្នាដែរជាពិសេសនៅលើកិច្ចប្រំពរងយុទ្ធានិងការការទិច្ចចេះដានតនកម្មសេដ្ឋកិច្ចកាន់តែធ្ងន់ធ្ងរដែលมันក្លប់ខើនតាំងពីសម័យសង្គ្រាមត្រជាក់ចំពោះរុស្ស៊ីមានដូចជាប្រេងកះនិងចុងក្រោយនេះគឺជាការបិទផ្លូវអាកាសទាំងអស់ នៅក្នុងប្លុកអឺរ៉ុបចំពោះជើងហៅហាហាទាំងឡាយរបស់រុស្ស៊ីផងដែរហើយមិនតែប៉ុណ្ណោះអាមេរិកនិងអឺរ៉ុបនៅពេលនេះហ៊ានទៅដល់ការបដិធានារុស្ស៊ីនិងបង្កកទ័ពសម្បត្តិរបស់លោកប្រធានាធិបតី Vladimir Putin ទាំងនៅតាមទនេគាទាំងឡាយនិងជាពិសេសប្រព័ន្ធធនាគារអន្តរជាតិ Swift Time ទៀតផងអាលម៉ង់ក្រោមការដឹកនាំរបស់អធិការបដីថ្មីលោក Olaf Scholz បានសន្យាថា NATO នឹងបង្កើនកម្លាំងព្រមទាំងចំណាយបន្ថែមទៀតទៅឲ្យអ៊ុយក្រែន ដើម្បីអាចពង្រីកការប្រឈមមុខទៅនឹងប្រទេសរុស្ស៊ីខណៈដែលកិច្ចប្រជុំព្រំព្រៀងបង្ហោប្រេង Nord Stream 2ក៏ត្រូវបានអាលម៉ៅសម្រាប់ຈັດបញ្ឈប់កិច្ចសហប្រតិបត្តិការជាមួយនឹងរុស្ស៊ីផងដែរដើម្បីឲ្យក្រែតសាររបស់លោក Zelensky នៅតាមបណ្ដាញសារព័ត៌មានថាលោកនិងមិត្តរួមចៅប្រទេសប្រទេសទាំងបានធ្វើការរៀបចំបណ្ដាប្រទេសក្នុងប្លុកអឺរ៉ុបទាំង27បានធ្វើឲ្យមានការប្រែប្រួលយ៉ាងខ្លាំង ន <Nâng> e ឹងទទួលបានប្រសិទ្ធភាពបំផត់ដោយសូមបែរតែប្រធានាធិបតីធុគីលោករិសឺបថៃអេដូកានដែលឆ្លប់ជិះបកគលមានតំណែងតំណងចិត្តស្និទ្ធបំផត់ជាមួយនឹងលោកពូទីននោះក៏បានប្រកាសក្នុងការអនុវត្តតាមកិច្ចប្រំពរៀង Montreal Convention ឆ្នាំ1936ផងដែរដែលអាចបិទខ្ចប់មិនឲ្យមានការបង្កើទៅធ្វើដំណើរចូលទៅក្នុងដែនសមុទ្រខ្មៅបន្ថែមទៀតពីស្នាក់កងទ័ពចិនតូបជើងតូសីឡា ក៏ត <Five pressing ricochip67> ែពីពីកពេចនឹងសកម្មភាពជីវិរៈបរោមួយចំនួនខាងលើនេះហើយលោកក៏ធ្លាប់បានធ្វើការផ្សាសាទៅដល់ពិភពលោកតាមរយៈក្លឹមសារមួយចំនួនទៀតផងដែរដូចជាខ្ញុំនៅទីនេះដំណើរឲ្យព្រជាធិបតេយ្យនិងសេរីភាពរបស់សកលលោកដើម្បីប្រយុទ្ធប្រឆាំងទៅនឹងរុស្ស៊ីពលរដ្ឋអឺក្រែនបានបញ្ជាក់ថាពួកគេនៅក្នុងទឹកដីកំណត់របស់ពួកគេប្រយុទ្ធដើម្បីជួយសង្គ្រោះប្លុកអឺរ៉ុបដើមមូលនិងទឹកដីរបស់ពួកគេពីរុស្ស៊ី លោកប្រធានាធិបតីក៏ធ្លាប់បានពោលបែបនេះទៀតថារុស្ស៊ីមិនមែនឆ្លៀនពេលតែអ៊ុយក្រែននោះទេការឆ្លៀនពេលលើកនេះគឺជាការចាប់ផ្ដើមໃນសង្គ្រាមប្រឆាំងនឹងអឺរ៉ុបប្រជាជននៃរាជនានាសម្ព័ន្ធអឺរ៉ុបប្រជាជននៃលទ្ធិប្រជាធិបតេយ្យប្រជាជននៃសិទ្ធិមនុស្សប្រជាជននៃច្បាប់អន្តរជាតិនិងជាពិសេសប្រឆាំងទៅនឹងការរំរស់ដោយសន្តិភាពនៃមនុស្សជាតិទាំងមូ ព្រមត្តលោកអ្នកនាងជាទីគោរពនិងជាទីមេត្រីកម្មវិធីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់យើងនឹងជួបគ្នាម្ដងទៀតនៅក្នុងឱកាសក្រោយសូមអរគុណនិងសូមជម្រាបលា